យ៉ាងហើយស៊ីអីអីស៊ីកូនកែបស៊ីអីយើងអូហើយមានពឹសដែរអត់ទេអត់ទេបាទឃើញនៅតាណានៅទីដងវត្តกินវត្តហ្នឹងបាទកន្លែងកែងយើងឆ្លងខ្នល់អូវាវាឆ្លងខ្នល់ហ៎បាទទីដងវត្តវិញចាប់ដល់ហ៎លឿនណាស់នេះបងអីចាប់តាន់លឿនណាស់អឺបួចជិតអរគុណតាតែចេះអ៊ីតអត់គេមកគេឡោអ៊ីតមើលគ្រឿងមកអ៊ីតឲ្យស្អាតមើលមិនប៉ុនទេហើយលេងតោះវិញក៏អត់រួចទេតែនេះតែកាលទឹកលិចមុនខែ9ខែ10បាទបាញ់មួយខ្ញុំប៉ុចហ្នឹងថ្ងៃបាន50បាលពោះនេះពោះសាំងអូប៉ុន្តែក៏ដៃ1គីឡូជាង2គីឡូ3គីឡូតែបាញ់ខែទឹកលិចI'm going to go to the hospital.
จะนี่เมริชมอลมริชมอลอ๋อเอาคอเรียนไว้จะยำมันก่อนหัวซาหัวเอ็นในซาตามเทียมเกยด้วยนะไปเรียนตามเทียมเกยด้วยเฮ้ยตามน้องจังตามน้องใส่ลืมจังไอ้ใส่ตามไม่โกจับไล่เตี้ยอมพรมิงไปเตี้ยที่วัดอันนี้ลื่นแต่ยังลื่นเจียงว้าชาเกลจานนึงก็อยู่ด่าเจเล่นจะขอบฉลามเจ้าแล้วนะทำไมทายีสกหมายเลยไงโอ้ตึกอัดยังไงอ่ะตึกห้องปะอ่อยตึกเขาวงจรตึกห้องปะอ่อยนี่เป่าปักเลนสีบ้ายไม่เนี่ยลานหนูครับป้ายเหมือนลานทำไมเอาดูจะเอาดูจะมาเลยแต่ว่าตัว
ព្រោះវាលើខ្ចាល់ព្រោះខ្ចាល់វាមកណែយើងព្រោះវាច្រាស់វាអត់ទៅមុខទេអត់ទៅទៅណោយបាទយើងធួចតែយើងគាត់ទៅហើយគេមកណែហើយ
ម៉ោងនេះបាទអូស្មាតកណោះអត់ទេពីព្រោះម៉ោងនេះហើយមកទៅណាយរួយមកលេងអូនេះជើកខាងនេះសេភ្យួរបាទបាននេះនឹងស្ទូមឥឡូវគេប្រុសអស់ហើយបាទគេអត់ស្ទូមទេហើយមូលហេតុមកពីយើងពីកាលហ្នឹងគេប្រើកោតាមកោទៅទៅតាមតណើដល់ពេលឥឡូវអត់ទេតែយើងធ្វើក្រោយគេចិត្តផ្លោគេប្រុសអស់ជុំវិញទៅយើងអត់មានអីគាត់មកជួយកើតបាទដល់ពេលអញ្ចឹងទៅយើងទៅតែធ្វើតាមគេនេះផ្លូវជាផ្លូវពីព្រោះយើងត្រូវតែព្រោះដែរព្រោះជុំវិញខ្សែគេខ្សែយើងទៅអស់មិនអីទេហើយណាមួយតែផលស្ទូងហើយនឹងព្រោះវាអត់ខុសគ្នាទេឥឡូវវាទិន្នផលប្រមូលមកបានប្រហែលគ្នាដៃអត់ចូលដៃបាទដៃអត់ចូលដៃគេមានហិចមានទីរំពីតាស់ពីចានគេអត់ទៅជឿតែអត់ណាស់ហ្នឹងបាទតាមផ្លូវហើយតាមកត្រៃកត្រៃនេះកាវាម៉ែក៏សួររួចកត្រៃហ្នឹងអី
ตามสายดาวเมาเจ็บกระตรายแบกกระตรายน่ะอันท้าวิ่งเดือดมือหมดสดมุ่นเจงมาเดือดมือนี่เรารู้แบบเรือจังยังอยู่แบบอันนี้ตาดาวตัวสดต้องใส่เงือกก่อนมันต้องตามไม่ไหนเงือกเออเรือเดี๋ยวสายไงเงี้ยจูนปองปองมือนอนเราตกเตียงไปเนี่ยชมเวย์เนี่ยเกิดจูนเกิดเอิ่มชมเวย์ไม่ไปเวย์แล้วชมเวย์เลยมาไรสับเปื่อนกับมูยรวยสายสบายไม่เคยจะกาโปได้นุ๊กนี่โกนก้นปกมาโตนี่ไงได้โจจะกาแล้วเอาโจตะกายเจอจะนั่งมวยนะยืดยืดทางมาอ่ะนี่ฟองฟองมีโอนมวยนี่ไก่ไอ้สมตองนี่นี่ลูกไอ้ข้างในตึงโป้โอ้ตึงโป้นกี้นี่คำรัวอ๋อแล้วมันดากอ่ะน้องตามรู้ก็เจียนมาดามันหมดอ๋อไม่ช่วยเลยคุณเต็มปากเขาโอ้โหเป็นเตโรตะมัดอ่ะได้เจียงอ่ะดังไข่ทองเชิญมันลูกมันดาบานเลยเตโรตะมัดแล้วนำไปหมดมังลาเขาไปอ๋อนี่เจ้าโกนเนี่ยเจ้าโกนเนี่ยเพื่อนอ๋อทองหกข้อไปเนี่ยเราทำไมโอ้โกนชุกอะ
អូមកកូនជ្រូកមកហ្នឹងហ៎អូកូនជ្រូកស្គូតបើ look at that they're so cute អូដល់ស្គមនេះគេហ្នឹងណាស្គមអត់សូវបានស៊ីទេអត់ទូជាងគេហ្នឹងបរោហ្នឹងអូមិនភ័យអូព្រោះអូលេងអុកឆ្កែនេះរត់តាអឆ្កែជ្រូកនេះរត់តារត់តាមយើងនោះនោះមកតែយើងមើលដឹងហ្នឹងឲ្យតែធំហ្នឹងតែវាងាប់សក់ហើយប៉ានេះមកនេះនោះនោះនោះនេះធំមកចូលទៅតែខ្លាំងមិនចេះហ៊ានចូលអូក្លុកបាក់តពោតបាទណាកុំឲ្យបាក់ដើមគេលេងហ្នឹងតបបាក់បាក់ទៅដើមវាលេងចាប់ផ្លែហ៎លេងមានផ្លែហ៎តែតែម្ដងហ្នឹងទៅមើលខាងនោះខាងនោះវាកូនចាស់គេងេះអូខេជិះកន្លក់ណាមកដាក់កន្លក់ទៅដល់នឹងឯងមកគេហោនេះចូលបន្លាយទៅណានេះដល់តែបោកក្ដីបានណាស់ចេះវាឈប់នៅឯតើនៅនៅទៀតកាប់មកអូអត់មានឃើញវាហ៎កាប់មកខ្ញុំឃើញគេឌីនៅក្នុងហ្នឹងអញ្ចឹងបាទអានេះតើមានភ្លៀងជោគជាំបានវាពូបានវាចេញមកអូកំបាំងឆ្នាំ2024គេមានស្ទើរដូចពីសម័យមុននេះឥឡូវគេមូនឹងអត្រាតោម្ដុំម្ដុំបាទម្ដុំហ្នឹងយើងទិញគេវាចិត្ត1ដុល្លារចាំនេះចំបាំងបាទចំបាំងចំបាំងសម្រាប់គោគាត់បាទគាត់ទៅ2ហ្នឹងនេះ2ហ្នឹងបាទជើចំបាំងត្រូវមានផ្សិតដែរទេមានប៉ុន្តែខែនេះវាអត់មានលៀងមានអីគ្មានផ្សិតទេជាដីនេះដីបងដីគាត់ហ្នឹងបាទអូនេះក្រៅចេះគាត់ទេបាទនេះក្រៅចេះអូបាត់គោទៅណាហើយគោក៏ដាប់យកបកៅទៅហើយអញ្ចឹងចឹងដើរឲ្យដាក់គោគ្រប់កន្លែងហ្នឹងឯងបាទឲ្យវាស៊ីស្រូវឲ្យស៊ីកង្កស៊ីអញ្ចឹងណាឲ្យវាស៊ីស្មៅអស់ស៊ីស្មៅអញ្ចឹងណាបុកខែអើយលៀងបាត់ច្រោតនោះគាត់ច្រោតតែខែនេះក៏ដឹកមកឲ្យស៊ីអូបងយ៉ាចាំគួយកន្លែងមកលុបតិចចឹងនេះតកៅបាទអូផែអានេះញ៉ាំតែជាត់ណាជាត់ហ่ะសម័យគេចង់បុកញួរមិនតែបានបុកនេះនេះតកៅបាទដូចទួយបងស្រីនេះភ្លក់មួយមើលកាត់ដែរជាត់ហ่ะហេគេឲ្យដឹងជាត់ណាឲ្យដឹងជាត់ណាเนี่ยอาจับมัดอ่ะจับขาตะกอเอ๊ะเอาพลุกมันเล็บเด้คือน่ะพลุกคําติ๊กเด้อเนี่ยคําตันติ๊กนี่นะจับตะกอว่าถ้าตุ้มเกียดอ่ะเนี่ยจวดดะยังมีจ้อนะเนี่ยนูปลายหมดอ่ะงงจ้อนั้นบ่ญอมเว้ยจ๊ะๆนี่ญยกบอกวันจะลุกสนั่นบ้องไตรលក់សណាញ់មកត្រីជាប់វិញចលក់ជាប់សាច់ចំណាត់ហើយចាស់ចាស់ជំនាន់ណាពួតនេះនេះគេគេខំតន្តិចជាប់មកមកបាទជំនាន់ណាពួតអាហ្នឹងអាវវាយូរចលក់នេះយើធ្វើធ្វើពើខ្មៅបាទនេះជាប់ជាប់តកៅហ្នឹងហើយជាប់អាដើមមួយទៀតឃ្លឺមកឃ្លឺអានេះឃ្លឺអានេះតែនឹងមានផ្លែទៅហើយណាមានទេមួយណាមកឃ្លឺនេះដើមนี่ฮะพอดีนะดาวตุ๋นดาวคลื่นดาวมันจะเป็นเอาคิดดาวเปิ้ลก็ลูกดอกนั่นอืมมันกวนเลยน้องจ่องเว้ยน้องพวกได้โอ้นั่นเลยนะเนี่ยจั๋นซิมเรียบประมาณนี้จ้ะ
สาตะกาวผักตึกมวยเด้อตะกาวติดมันมีตุ่มอันนั้นก็ตุ้มไอ้ตุ้มញ៉ាំបានណាពណ៌រៀងរៀងលឿងយកបើយើងញ៉ាំបានបាទញ៉ាំក្របវាញ៉ាំក្របជប់វាផ្អែមឬជូរផ្អែមផ្អែមតែបើថែមួយទីគេយកទៅផ្សះគេដាក់ហេកង់នេះជីកោទេឯងស្មើគេចង់គេយកអារៀងចាស់ដល់ពេលរៀងចាស់នេះទៅគេយកទៅផ្សះផ្សះដាក់ចាស់ចាស់យកដាក់កបោដាក់កបោទៅអហាដល់ពេល2ថ្ងៃគេយកទៅហាលទៅតែខ្លះគេប្រឡាក់ខែគ្រូបងត្រីនោះអត់មានណាទេនិយាយអញ្ចឹងចាស់ចាស់ឥឡូវនេះញ៉ាំមលូដែរនៅញ៉ាំមលូដែរតិចតិចអញ្ចឹងគេបថយអស់ហើយគេបថយអស់ហើយនិយាយទៅចាស់ចាស់ខ្លះក៏ហូបដល់តែចាស់ចាស់នៅត្រីក្រោយត្រីម៉ាក់អីអស់អើឆោបអីចាអើបាទចាំខែជ្រៀងជ្រែងតិចអត់ដឹងយូរបងមកជុំវិញអត់មានធូរអត់មានធូរបាទស្កាត់អត់មកវិញហ្នឹងអត់មានណាញ៉ាំទៅមកនេះណោតែម៉ែអើសរំអើអូបាយភ្នៅដែរឈប់ហ្នឹងអានេះគេច្បាច់ហ្នឹងមកចូលជុំគ្នាបាទគេញ៉ាំសាច់បាទញ៉ាំសាច់សាច់សាច់ដល់មកសាក់មកអែមអែមឈ្ងុយឈ្ងុយអូចូលច្រំគេឯងស្អាតណាស់នៅមកកសាងអត់មានអីស្បនៅយូរណាស់កូនក៏ចាក់នោះគុំចាប់បងយកទេផងផងត្រីស្នែបងហើយអូអាក្មួយបងបានណានណាទីស្នានោះគេហើយមកជុំនេះមកទីឡាចាហាទៅកែមកទៀតមកអានេះឯងដៃអានគ្រប់មើលមកទីឡាទេមកអញម្ចាស់ផ្ទះដឹងនេះតួកុននេះមកវិញហ្នឹងមិនពីផ្សារដើរខ្លាំងដែរតែដាច់ច្រើនដែរបើវាបញ្ហាតារឿងតម្លៃនេះអត់ឲ្យមកថ្លៃចំណីនេះវាថ្លៃពេកព្រោះយើងមិនបានផលិតចំណីខ្លួនឯងចំណីឡើងស្រេចតែចិត្តចឹងមិនផលិតចំណីខ្លួនឯងខ្លះតែបើថាអញ្ចឹងរត់កើតមានន័យថាយើងញ៉ាំចូលពីថៃមកតម្លៃថ្លៃដល់ពេលយើងនឹងយើងនេះវាអត់មានរោគចាក់ផលិតទេតែបើយើងទៅកើតកើតអស់ល្អតែបើយើងទៅទិញថៃដូចគ្នាទិញគ្រាន់តែប៉ូតហ្នឹងហើយត្រាំចូលដល់អីអាពួកសារប្រូតេអ៊ីនវីតាមីនទៀតយើងធ្វើតិចណាស់ខាតតែបើថាយើងរោគចាក់មកអាហ្នឹងគេដាំច្រើនគេធ្វើផលិតច្រើនគេចំណេញតិចហ្នឹងស្រូវ1គីឡូ510 1គីឡូ1500 1500មួយថ្ងៃមិនស៊ីអស់500ចុះ7ខែគុណមកអូចឹកមិនបែរមានដាក់ក្នុងត្រង់គេដាក់មួយអានេះនងកបាំងហ៎នងកបាំងនងកបាំងនេះស្វាយស៊ីបែរទេអីហ្នឹងអាហ្នឹងចឹងវាឆ្ងាញ់ដែរវាជូរអែមប៉ុន្តែអត់ផ្អែមអីចឹងសុំផ្អែមអូនេះវារៀងផ្លែក្រោយគេខុសរដូវចឹងអូអីចឹងបាទណែអត់មកបែកមិនអើទៀបទៀបបែកទៅយកទៅអីទៅជ្រក់ហ្នឹងចឹងអូអាស្វាយជ្រក់ស្ងាយមិញហ្នឹងអើចុះគេមិនទៅចុះហូបបាយហើយគេមកគេឲ្យទៅដល់ហូបគេហូបបាយហើយអីកូនចាស់រៀនរួចហ៎ហើយតាល្ងាចទេមានអូចាំមកល្ងាចមុនប៉ណ្ណឹងផុតស្មាននេះទៅសាលារៀននេះខំទៀតតទៅចូលមកស្វាយនឹងត្រូវធំជាងនេះហ្នឹងត្រូចហ៎
តែនេះធម្មជាតិសិតអត់មានអត់មានប្រាថ្នាំអីទេបាទអត់មានថ្នាំអីសិតបានបងគេមិនសូវប្រាថ្នាំទេវាមិនវាមិនចំណេញបើយើងបើចការធំធំអីគេប្រើណាដាំលម៉ើលេងមើលអាលម៉ើនេះគេមានប្រយោជន៍អីដែរលម៉ើនេះផ្លែវាឆ្ងាញ់ណាបាទអញ្ចឹងបាទអឺតែដាំលម៉ើទៅដាំឆ្មេដាំឈ្មោលចានេះអានេះស្អីខ្ញុំមិនដឹងថាវាបើសិនមើលទៅតំណងដូចអានេះឈ្មោលអានោះមែនព្រោះអានោះវារៀងពលវាធំអត់ត្រូវអត់ត្រូវត្រូវអាណារៀងធំមែនតែមិនងាយទេតាមធម្មតា10ដើមវាមានឈ្មោលតែ2វាដើមតែបើខ្ញុំដាំ2ដើមមេមួយឈ្មោលមួយចាត់ទុកខ្លាំងហ្នឹងត្រូវហើយមើលទៅអានោះមែនតែគុំខុសនេះពេលចានឈ្មោលតូចជាងមែនបាទហើយបើសិនតែវាបានឈ្មោលនោះមានន័យថាខ្ញុំដាំត្រូវហ៎បាទដាំត្រូវអញ្ចឹងពេលដែលវាចាំដល់ពេលផ្លែប្រាប់មកម្ដងទៀតហ្នឹងហើយបើដាំកើតវាផ្លែបានហូបយើងនឹងបំបែកជាលិកាវានោះកូនវានេះត្រូវដាក់ព្រោះនេះវាដំណាំគ្រប់គេហ៎អាហ៎នេះកូននេះណាអូយដោះអានេះដោះខ្លួនឯងបាទនេះដោះវាដោះចេញពីមេវាខ្លែងអូអញ្ចឹងមែននេះថានេះមេហើយនេះណាបាទបើសិនជានេះមេហើយហូបឆ្ងាញ់យើងបំបីជីរកាមកវាមេទាំងអស់ត្រូវត្រូវនេះអានេះឈ្មោលហើយយើងបាទយ៉ាមើលរៀងដឹងហ៎មែនអានេះផាននេះដាក់អានេះ blueberry នេះមែន blueberry ទៀតអូអានេះនេះអានេះបើយើងនៅនេះហៅ blackberry ហៅ blackberry នេះយ៉ាមែន blueberry ទេអា blueberry របស់គេអា blueberry វាទៀបទុយទុយទេអាចេះគេហៅ blackberry អាព្រីងដូចព្រីងអូអានេះវា blackberry វាចូលដល់ black ហ្នឹងណាបាទវាអត់មានទឹកហ្នឹងយកខាងនេះអីដែរខ្ញុំនេះ flow game flow flow bad shit អូហើយមកខែមិនខែគេញ៉ាក្តៅបើអ្នកមិនចង់ស្វាត់អីយ៉ាវាក្តៅអត់ភ្លៀងភ្លៀងណាស់បន្តិចមកល្អបាត់ណាអាភ្លៀងគៀងគៀងភ្លៀងចំបាទនឹងភ្លៀងទៅគេចូលសាច់ពោតយ៉ាដងក៏អត់មានផ្លែដែរបើជូអស់ហ្នឹងនេះនេះនេះអីអានេះស្អីនេះអានេះក៏ខប់ប្រាំងនេះនេះបាទលុញលុញចេះសាដែរអញ្ចឹងឆ្ងាញ់នេះខប់ប្រាំងក៏ខប់នេះធំហ្នឹងធំធំមកគេដែរនេះអានេះវាអត់ទៅខ្ញុំពិតមិនមានចេះអញ្ចឹងបាទតែលុញហើយនៅវាដូចវាខុសរដូវណាមកមើលចង់សាដៀងស្អីនេះកាលលុញនេះផ្អែមណាផ្អែមខ្លាំងណាស់បើណាជាមកដូចឲ្យដូចកោកខ្មែរអត់ទេណែចុះផ្សេងចុះណែចង់ឡើងលើក្នុងចង់លើមើលផ្ទះមានឯងតិចមើលដល់មានអាចារ្យបាញ់មើលនេះផងយ៉ាស្លោះណាហ៎កាឌីអីនេះឡើងហើយអូសារ៉ានតំណឹងហ្នឹងមានមានពូបីសារ៉ានហ៎ឃើញគេនេះពូគេអត់ចេះគេថាដេកពូហាក់កោកខ្នងចាស់ទៅហ្នឹងអូស្លាប់គេអត់មកដេកពូអានេះនឹងឯងលះហាក់កងខ្នងវាឯងវារឹកណាអត់ទេវាមិនត្រង់ពូពូអរេមកចេះមកបានតែអាពូល្អពូល្អបានតែអាពូអត់ល្អបាល់ហើយបាច់ចុះអញ្ចឹងណាអាពូល្អអាពូល្អពូល្អគឺគេរឹងពេលដេកទៅវារៀបស្មាអពុកម្ល៉េះដេកតែអាគូតធ្លាក់អូអញ្ចឹងនិយាយទៅអាកន្លែងគូតហ្នឹងក៏ឡោកវាឆ្លោះមកវាឡោកឡោកវាកោខ្ញុំអញ្ចឹងរស់ហ៎អឺរកតែឯងនេះនឹកនេះអញ្ចឹងមេទៅសិនទៅខាងណាទីនឹងអូដើរតិចទៀតទៅនេះទៅនោះបាទទៅនេះអូទៅគេហិចអីអោចាតិចឆាតនេះធៀបអ៊ំនោះនេះហីណាឲ្យគេឲ្យព្រូបតិចទៅចាប់ចាំមកចាំមកអូមកនេះខ្ញុំមកបាទមកហើយសុំសុំហិចដុតដុតអោច
ចូលកាពីយប់ពីយប់ខ្លួនខ្ញុំថាដល់ក្រោយច្រើនដងច្បាស់ចឹងពូឲ្យទៅដល់វិញក្រោយក្រោយដែរចូលដែរគឺបានថាបើយើងកាន់ជាប់ឡើងខ្លួនអូដូចតែតាមអាសាយើងយ៉ាងណែណាគឺតាំងកាលណែផ្លេកដងនៅទេមេបាទអូនេះសំណាក់អីដងឃើញមកទាំងអស់មកអើមកទាំងអស់ឯកតាឆ្នោតទៅឆ្លរពីបាញ់ហើយចុះតែចូលមូនមិនថាអត់ទៅក៏តាមតោសិនចាំអីកែស្អែកមកវិញអីកែស្អែកញ៉ាំមកវិញហ្នឹងហើយតោឲ្យអស់ទៅតោថារីអូនមកអត់អាយ៎ដល់ស្គាល់ផ្ទះរ៉ាដាគណាដល់តាមស្រែអូចាំបងអេ I don't know how you gonna make it ណែព្រោះតគួនអូតែប៉ុណ្ណឹងបងចឹងនេះចាណាស់កាត់នឹងក៏បានហ្នឹងនេះតូកាត់តូនេះកន់ហ្នឹងណាស់នេះបេះស្អាតនេះបាទចិត្តពីគេមកគេអានេះយកតែស្លោះមុខទៀតចិនបាទចង់ចង់ទៅបងនេះឯងបេះខ្លួនឯងបេះស្រាប់ប្រាក់អូអត់យកថងមកអ្ហ៎តាមកាប់ទៅបាទអានេះទៅណាមេថាបងឡងវាអូវាមានសបោឯណាទៅបាទវាបងអូយ៉ាអូកាលនេះនេះឯបាទវិញវិញនេះបាទចាប់អាវានេះទៅហេចាប់ដាប់បេះវានេះទៅតែមកដល់បងនោះយើងបងមានទៅហើយបែរអត់មានទៅហើយតែគូនេះនៅពេលវាមិនខ្លោះយ៉ាតោមកយ៉ាគូនេះនេះមកណាទៅទៅទៅតោនដងអោនតោស្ដនដងពេលរីញ៉ាដងហ្នឹងតែមានទឹកមិនទេអូយមកដល់ចិត្តនឹងទេណូអើអាយណាំផ្លូនកាត់ផ្លូនស្រែណូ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 បាទគាត់ទៅមកកាត់ចាទេមកជាប់ដល់មកនឹងលោកនោះឡើយដៃគេទេបាទនេះដងវូអីហ្នឹងបាទបាទឡូវគេកាយចង់បាទចង់ថាចង់បាទនឹងគាត់ចែកឲ្យកូនគាត់តែខ្ញុំដងខ្ញុំបេធំខ្លួនហ្នឹងបាទដងបាទណាស់ណាដៃចាំស្ដាប់ហ្នឹងមកបែរតគូនណ້ອຍណោបែរតនោះស្លែងគូនទៅទីនេះហ្នឹងទៅតែគ្នាឯងគូនអំទីនេះទេនេះឆ្ងាយទេបាទនេះពីមុនក៏លុកចាស់ត្រឹមនេះមិនដងទីបាទដងទីខ្ញុំលួចខ្ញុំវាទឿនលួចម៉ែមហែទឹកនឹងត្រុំពួករលកាយអត់ទឹកវាមិនជ្រៅទេតែបាទនេះសិតតែគួននេះបាទទៅចុះខាងនោះមកគ្រោងឡើងឡើងអ៊ីដោះស្មៃជើងដាសរត់ទៅគេគួរទៅចុះខាងនោះអើយខ្ញុំចង់មកចង់ចុះហ្នឹងបាទគេរត់ដាក់កន្លែងយ៉ាប់យើងរត់ដាក់កន្លែងស្រួលនេះអត់មានផងឡើយបាក់ស្លើបងមិនបងអត់ទេបងប្អូនខ្ញុំធ្វើបាក់បងណ៎គេតោបាត់ហើយណ៎គេតោបាត់មួយបាត់ហើយ
sẽ đã sẽ tui cho này phải giá đây mày mấy cái mấy chùm muốn nhỉ đó bây giờ ôn bạn đùa quạt lươn phế mình đào cái hào bà la sơ khơ à là sơ khơ lại về túi túi bần bần thục khóa khóa và tay khai này với ọt miền phái thì cái này cái nhằm đấy đây ba nhằm chứ cái lành á lành có cái nhằm đấy phải miền này nè ở đây miền tên này chứ miền nào phùm nè nó khang lên này nó còn นี่คลายนี่ดอกตัวคลายดอกตัวอย่าเครียดตู้อย่าตู้โอ้ยดอกตัวไปดอกตัวยำมาก่อนตู้น้ำตู้ขาน้ำไม้น้ำอะไรนี่บัวเปรย์บัวเปรย์เนี่ยอ๋อนั่นไงบัวเปรย์บ้านอะไรก็เธอขนังได้นะบ้านนั่นไงเธอตรงเธอเองนี่มือดาวดิสวัดอ๋อน่ะđâu giờ mẹ mày lon đi để ta tâm ta tâm cái kia anh chân nắng của sân phi anh chân nắng khai kịch co chơi quá ตอนนี้เลยตอนนี้ต้องเรียกใคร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 ตอนนี้
Lan lướt lướt không? Thế thế mà nào đây? Hả? Thế mà nào đây? Thế nó cây nhiều. Ôi, bọn nào bây giờ bọn con chuyên phải. Nó, cái bác nó nói chuyện này. Nhưng bác nó nói về riêng. Nhớ,
เอ้ยเวดิยังเจียนตรังเวนี่ไงจองสะโตยมบ้านเด้เด้ดักโดคุยอ่ะโดด้วยอ๋ออีอ๋อคงเกได้ยังเราตอนนั้นให้มั้ยตอนนั้นเราทำงานกล้วยนั่นหาป้องเลยตู้หาป้องเลยตู้หาป้องเลยตู้ใช่ไหมเออมองกันเอาไว้